ការហៅទូរស័ព្ទទៅកាន់ថ្នាក់ដឹកនាំអាស៊ីទាំង3ប្រទេសគឺជប៉ុនកូរ៉េខាងត្បូងនិងអូស្ត្រាលីរបស់លោកโจไบเดนមិនមែនជាជម្រើសចៃដន្យទេមិនចៃដន្យព្រោះទី1ប្រទេសអាស៊ីទាំង3ជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកទាំងទី2ប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនចៃអ៊ីន នាយករដ្ឋមន្ត្រីអូស្ត្រាលីលោកស្កតមូរីសនិងនាយករដ្ឋមន្ត្រីជប៉ុនលោកយូស៊ីហិដេសូកាបានថ្លែងសាទរការជាប់ឆ្នោតរបស់លោកបៃដិនពេញមាត់ទោះជាលោកដូណាល់ត្រាំបន្តមិនទទួលស្គាល់បរាជ័យក៏ដោយ នៅក្នុងកិច្ចសន្ទនាជាមួយលោកបៃដិននាយករដ្ឋមន្ត្រីជប៉ុនលោកស៊ូហ្កាបានព្រមមានពីស្ថានភាពសន្តិសុខធ្លាក់ចុះខ្លាំងនៅក្នុងតំបន់តែលោកបៃដិនបានឆ្លើយទៅនាយលោកស៊ូហ្កាពីការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកក្នុងការការពារជប៉ុននិងពីកាតព្វកិច្ចដែលប្រទេសទាំងពីរត្រូវបានចងភ្ជាប់ដោយសន្ធិសញ្ញាមួយចំនួន តាមការឲ្យដឹងពីក្រុមការងាររបស់លោកបៃដិនការសន្យាការពារជប៉ុនរបស់លោកបៃដិនក៏មានជាប់ពាក់ព័ន្ធនឹងទីប្រជុំកសិនកាគូដែលជប៉ុនកំពុងមានចំនួនជាមួយចិនដែរចំណែកនៅក្នុងកិច្ចសន្ទនាជាមួយប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនចៃអ៊ីនលោកបៃដិនបានហៅសម្ព័ន្ធភាពសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងជាសសរនៃសន្តិសុខនិងវិបុលភាពនៅក្នុងតំបន់ បន្ទាប់មកលោកបៃដិនក៏បានសន្យាសហការជាមួយកូរ៉េខាងត្បូងនៅលើបញ្ហារួមមួយចំនួនដូចជាបញ្ហាគ្រឿងជើងនិងបំរែបំរួលអាកាសធាតុគួរបញ្ជាក់ថាបច្ចុប្បន្នមានទាហានអាមេរិកជាច្រើនម៉ឺននាក់កំពុងឈរជើងនៅជប៉ុននិងនៅកូរ៉េខាងត្បូងនៅកូរ៉េខាងត្បូងមានវត្តមានទាហានអាមេរិកចំនួន 28,500នាក់ដើម្បីជួយការពារកូរ៉េខាងត្បូងពីការគំរាមរបស់កូរ៉េខាងជើង នៅក្នុងកិច្ចសន្ទនាជាមួយនាយករដ្ឋមន្ត្រីអូស្ត្រាលីលោកស្កតមូរីសនលោកបៃដិនបានគូបញ្ជាក់ពីសារៈសំខាន់ក្នុងការប្រយុទ្ធប្រឆាំងនឹងបម្រែបម្រួលអាកាសធាតុការលើកឡើងរបស់លោកបៃដិននេះបានធ្វើឡើងខណៈដែលរដ្ឋាភិបាលអភិរក្សនិយមរបស់លោកមូរីសនជាប់ចោតពីបទយឺតយ៉ាវក្នុងការចាត់វិធានការប្រឆាំងនឹងបម្រែបម្រួលអាកាសធាតុ ជាការឆ្លើយតបវិញលោកមូរីសនបានចាត់ទុកកិច្ចសន្ទនាតាមទូរស័ព្ទជាមួយលោកបៃដិនប្រកបដោយភាពកក់ក្តៅនឹងថាលោកបៃដិនមិនបានលើកឡើងពីអភិក្រិតភាពកាបូនទេតែលើកឡើងពីបច្ចេកវិទ្យាដែលអនុញ្ញាតឲ្យមានការបញ្ចុះអូស្ម័នផ្ទះកញ្ចក់